ហើយប៉ាប្លូម្នាក់ឯងបាទរត់ដណ្ដើមបានទេជុតពីចម្ងាយលោកវិញប៉ាប្លូពីទួលសោដោយប៉ាប្លូអូគូស្តូ15នាទីប្រកាសរៀបបានពីគ្រាប់ហើយប៉ាប្លូសុទ្ធក្នុងស្រុកក៏កាចទៅក្រៅស្រុកក៏នៅតែកាចក្នុងការទាត់បញ្ចូលទីយ៉ាងច្បាស់ឲ្យគ្រប់ប្រកាន់រៀបចំណុចត្រង់នេះខ្សែកាពីបាទមិនអាចគ្រប់គ្រងបាល់បានមុនបញ្ចាំងមុនកងសុទ្ធពីចម្ងាយលោកមកវិញប៉ាប្លូក៏ទះបញ្ចូលទីឡាវជាអ្នកបើកវៀងណូនប្រេស៊ីលបាទជាអ្នកបញ្ចប់ទីបានយ៉ាងល្អបំផុតមើលចោះយើងទទួលអំពីបច្ចេកទេសដល់ប៉ិនប្រសពបាទនេះតោះដល់យើងទៅក្រៅឆាកក្រៅនៅក្រៅដីបាទលេងបានដល់ប៉ុណ្ណេះគឺនេះហើយជាគុណភាពបាទដូចដែលក្រុមបានលើកឡើងមុនការចាក់